ឥឡូវយើងត្រឡប់មកចាសិក្សាបន្តទៀតចាដែរអំបញ្ញមិញនេះអ្នកគ្រូបាននាំកូនកូនទៅអានព្យាងនៅតារាងទី1ឥឡូវចាដើម្បីឲ្យពូកែក្នុងការអានអ្នកគ្រូនឹងនាំកូនកូនទៅអានព្យាងបន្ថែមចាគឺតារាងទី2តារាងជួដេកណាកូនកូនដែលមានសិភៅចំនួនចាកូនបើកសិភៅកូននៅទំព័រដដែលណាចាកូនបើកជួខាងក្រោមណាគឺតារាងជួដេកចានៅក្នុងសិភៅរបស់កូនទំព័រទី32ចានេះចានេះគឺតារាងជួដេកកូនណាចាគឺទំព័រទី32ដែលមានលេខទំព័រលេខ3និងលេខ2ចាតារាងខាងក្រោមចាដែលយើងឲ្យឈ្មោះថាតារាងជួដេកចំណែកកូនកូនដែលមិនមានសិភៅចំនួនទេកូនកូនត្រៀមខ្លួនអានចាតារាងនៅលើក្តារខៀនជាមួយអ្នកគ្រូទាំងអស់គ្នាណាចាកូនបានមកក្តារខៀនកូនចាកូនបានមើលក្តារខៀនដើម្បីអានជាមួយអ្នកគ្រូចាអរគុណកូនចាអញ្ចឹងគឺអ្នកគ្រូមានតារាងចាតារាងជួដេកដែលនៅក្នុងសិភៅរបស់កូនគឺដូចគ្នាដែលអ្នកគ្រូបានបង្ហាញនៅលើក្តារខៀនណាអញ្ចឹងគឺការអានគឺយើងប្រើចង្អុលដៃណាចង្អុលដៃចង្អុលឲ្យចាំតួអក្សរហើយនឹងស្រៈណាអញ្ចឹងតួអក្សរគឺអ្នកគ្រូលើកឡើងតែមួយទេគឺអក្សរកដែលយើងផ្សំជាមួយនឹងស្រៈដែលយើងបានរៀនកាលពីថ្ងៃមុនមុនគឺពីស្រៈអាចារហូតដល់ស្រៈអេដែលយើងកំពុងតែរៀននេះណាអញ្ចឹងកូនកូនមើលមកអ្នកគ្រូអានឲ្យកូនស្ដាប់ចាកអាកចាកូនស្ដាប់ម្ដងទៀតកអាកចាអរគុណកូនកូនឥឡូវកូនកូនត្រៀមខ្លួនអានចាព្យាងជាបន្តបន្ទាប់ដោយខ្លួនឯងណាដោយប្រើចង្អុលដៃចង្អុលចាឲ្យចាំតួអក្សរនឹងស្រៈចាចាប់ផ្ដើមម្ដងទៀតកូនចាផ្ទៀងផ្ទាត់កអេកចាកអេកចាបន្តកូនម្ដងទៀតចាផ្ទៀងផ្ទាត់កអេកកអេកចាកូនម្ដងទៀតផ្ទៀងផ្ទាត់កអឺកើកអឺកើចាកូនម្ដងទៀតកូនផ្ទៀងផ្ទាត់កអើកើកអើកើចាកូនម្ដងទៀតណាចាផ្ទៀងផ្ទាត់កអុកកោកអុកកោចាកូនម្ដងទៀតផ្ទៀងផ្ទាត់កអកោកអកោចាកូនម្ដងទៀតណាផ្ទៀងផ្ទាត់កអួកួកអួកួចាកូនម្ដងទៀតផ្ទៀងផ្ទាត់កអើកើកអើកើចាអរគុណកូនបន្ត
ទៀតផ្ទៀងផ្ទាត់កអឺកើកអឺកើចាកូនចាម្ដងទៀតផ្ទៀងផ្ទាត់កអៀកៀកអៀកៀចាឥឡូវនេះសំមួយទៀតកូនចាប់ផ្ដើមអានម្ដងទៀតកូនចាផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូកអេកចាកអេកចាអរគុណកូនកូនយ៉ាងកូនកូនអាចអានព្យាងចានៅតារាងទី2បន្ថែមចាដែលមាននៅក្នុងសិភៅជំនួយកូនណាយើងអាចអានបន្ថែមនៅផ្ទះដែលយើងអានដោយខ្លួនឯងឬក៏ជាមួយប៉ាម៉ាក់ឬក៏បងប្អូនរបស់យើងបន្ថែមទៀតណាចាអរគុណអញ្ចឹងបន្តពីការអានព្យាងចានៅក្នុងតារាងទី2បន្ទាប់ទីនេះអ្នកគ្រូនឹងនាំកូនកូនចាទៅភ្ជាប់ស្រៈជាមួយនឹងរូបភាពចាអញ្ចឹងកូនមិនបាច់បិទសៀវភៅទេកូនកូនមើលទំព័រចាទំព័រថ្មីគឺទំព័រទី33ដែលមានលេខទំព័រលេខ3និងលេខ3ចាចំណែកកូនកូនដែលមិនមានចាសៀវភៅជំនួយទេកូនកូនត្រៀមមើលអ្នកគ្រូបង្ហាញតារាងដើម្បីយើងភ្ជាប់ចាភ្ជាប់អក្សរទៅនឹងរូបភាពណាចាកូនចាំមើលទាំងអស់គ្នាចាកូនមើលទាំងអស់គ្នាអ្នកគ្រូមានចាអ្នកគ្រូមានរូបភាពហើយមានតួអក្សរចាអរគុណកូនកូនយ៉ាងកូនក្រឡេកមើលក្តារខៀនអ្នកគ្រូមានរូបភាពចំនួន3ចាតើកូនស្គាល់ទេកូនរូបទាំងអស់ហ្នឹងតើជារូបអ្វីខ្លះចាអញ្ចឹងរូបទី1រូបអ្វីកូនចារូបទី1គឺដេកូនណាគាត់កំពុងតែដេចារូបទី2កូនស្គាល់អត់ចារូបទី2នេះគឺរូបគូស្រូវកូនណាចាអញ្ចឹងគឺរូបគូកូនណាចាអញ្ចឹងយើងយកព្យាងគូចុះអារូបទី3រូបសត្វអីគេកូនចាគឺសត្វកណ្ដៀរកូនណោះចាអញ្ចឹងថ្ងៃនេះអ្នកគ្រូមានរូបភាព3ហើយក៏មានចាស្រៈចំនួន3ដែរដែលអ្នកគ្រូភ្ជាប់ចាពីស្រៈទៅនឹងរូបភាពណាដោយប្រើចង្អុលដៃអញ្ចឹងគឺយើងចាយើងស្ដាប់អ្នកគ្រូបង្ហាញរូបភាពម្ដងទៀតដើម្បីឲ្យកាន់តែច្បាស់ចារូបទី1នេះគឺរូបដេចាទី2គួរទី3កូនកណ្ឌាអញ្ចឹងយើងយកសស្រាក់ដែរនៅខាងចុងកូនណាអញ្ចឹងអ្នកគ្រូដាក់ចង្អុលដៃឲ្យចំស្រាក់ចានេះគឺស្រាក់អ៊ូចាអូអ្នកគ្រូដឹងហើយគឺអ្នកគ្រូគូភ្ជាប់ទៅនឹងរូបគួរចាកូនមើលម្ដងទៀតចាអ្នកគ្រូដាក់ចង្អុលដៃឲ្យចំស្រាក់អ៊ូហើយអ្នកគ្រូគូភ្ជាប់ទៅនឹងរូបគួរចាអ្នកគ្រូសង្ឃឹមនឹងជឿជាក់ថាកូនកូនយល់ពីការគូសភ្ជាប់ចាអក្សរទៅនឹងរូបភាពណាដោយប្រើចង្អុលដៃហាមប្រើខ្មៅដៃដើម្បីចាកុំឲ្យសិភើយើងប្រឡាក់ណាដើម្បីទុកឲ្យប្អូនប្អូនយើងសិក្សាបន្តទៀតកូនណាចាឥឡូវកូនកូនត្រៀមខ្លួនគូសភ្ជាប់តួអក្សរទៅនឹងរូបភាពដោយខ្លួនឯងចាចាប់ផ្ដើមចាអរគុណកូនកូនអញ្ចឹងកូនចាំផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូណាអញ្ចឹងអ្នកគ្រូដាក់ឲ្យចាំស្រាក់ចាស្រាក់ទី2នេះគឺស្រាក់អ៊ីហើយអ្នកគ្រូគូសភ្ជាប់ទៅនឹងរូបកូនឌីត្រឹមត្រូវទេកូនចាត្រឹមត្រូវពូកែមែនតើកូនកូនរបស់អ្នកគ្រូចាឥឡូវនេះសល់មួយទៀតកូនគូសភ្ជាប់បន្តទៀតកូនដែលមានចាស្រាក់នៅសល់មួយនឹងរូបភាពមួយដែរចាប់ផ្ដើមគូសចាប់ផ្ដើម
ចារួចរាល់ហើយឬនៅកូនចាអរគុណចាអញ្ចឹងគឺយើងផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូអ្នកគ្រូចង្អុលដៃដាក់ឲ្យចាំស្រៈអេចាស្រៈដែលយើងកំពុងតែរៀនហើយអ្នកគ្រូគូភ្ជាប់ទៅនឹងចារូបដេចាម្ដងទៀតណាអ្នកគ្រូដាក់ចង្អុលដៃឲ្យចំស្រៈអេហើយអ្នកគ្រូគូភ្ជាប់ទៅនឹងរូបដេចាត្រឹមត្រូវឯកូនចាត្រឹមត្រូវពូកែមែនតើណាឆ្លាតឆ្លាតកូនកូនរបស់អ្នកគ្រូចាកូនតែដៃម្ដង2ដង3ដងចាអញ្ចឹងកូនកូនត្រៀមខ្លួនអានស្រៈទាំង3ចាឲ្យអ្នកគ្រូស្ដាប់ lang វិញណាចាកូនត្រៀមខ្លួនអានអ្នកគ្រូជាអ្នកចង្អុលចាប់ផ្ដើមចាអរគុណកូនកូនដែលបានចូលរួមគូភ្ជាប់រូបភាពឲ្យកូនអាចអានស្រៈចាទាំង3យើងបានល្អណាចាអញ្ចឹងជាបន្តទៀតអ្នកគ្រូនឹងមានអ្វីបង្ហាញកូនបន្តណាចាបើចង់ដឹងកូនចាំមើលទាំងអស់គ្នាណាចាកូនចាំមើលតើអ្នកគ្រូមានអ្វីមកបង្ហាញកូនបន្តទៀតចាហើយកូនចាំមើលមកក្តាខៀនចាអញ្ចឹងពាក្យនេះគឺកូនចំណាំណាដោយសារយើងអត់ទាន់បានរៀនតួអក្សរនេះទេកូនចំណាំទៅគឺអ្នកគ្រូអានជូនចាគឺយើងអានថា D ចាកូនស្ដាប់ម្ដងទៀត D ចាកូនចូលរួមអានជាមួយអ្នកគ្រូមើលចាប់ផ្ដើម D ចាកូនអានខ្លួនឯងមើលកូនចាអញ្ចឹងយើងបានឃើញរូប D ហើយកូនយល់ន័យនៅពាក្យ D ណាកូនចាឥឡូវកូនកូនស្ដាប់អ្នកគ្រូពន្យល់ន័យនៅពាក្យ D ណាដែលមានន័យថាភ្ជាប់អវយវ័យដោយមជុលនិងចេចាកូនស្គាល់មជុលដេកូនចាមជុលដេគឺវាទូចទូចណាពណ៌សណាចាឥឡូវកូនស្ដាប់ម្ដងទៀតដេគឺភ្ជាប់អវយវ័យដោយមជុលនិងចេចាឥឡូវកូនស្ដាប់អ្នកគ្រូអានពាក្យដេម្ដងទៀតចាដេអរគុណអ្នកគ្រូនឹងយកពាក្យ D ទៅបង្កើតលបាសណាកូនកូនស្ដាប់អ្នកគ្រូតើលបាសរបស់អ្នកគ្រូមានពាក្យ D ដែរទេកូនចាំស្ដាប់ឲ្យតន់បងស្រីខ្ញុំ D អាវឲ្យខ្ញុំចាម្ដងទៀតបងស្រីខ្ញុំចា D អាវឲ្យខ្ញុំចាអរគុណកូនយ៉ាងលបាសរបស់អ្នកគ្រូគឺមានពាក្យ D កូនណា D អីមិញកូនចាគឺដេដេអាយណាអញ្ចឹងក្រៅពីដេអាយយើងអាចដេអ្វីបានទៀតចាអញ្ចឹងកូនកូនត្រៀមខ្លួនចាបង្កើតលបាស់ជាមួយអ្នកគ្រូដោយប្រើពាក្យដេណាពេលដែលអ្នកគ្រូបង្អាក់កូនកូនចាកូនបន្ថែមពាក្យដេកូនណាចាឥឡូវកូនស្ដាប់ទាំងអស់គ្នាបូណាខោឲ្យប្អូនម្ដងទៀតកូនបូណាខោឲ្យប្អូនបូណាអីគេកូនចាបូណាដេកូនណាដេអីមិញដេខោឥឡូវកូនកូនចូលរួមថាលបាសពេញលេងជាមួយអ្នកគ្រូម្ដងទៀតចាប់ផ្ដើមបូណាដេខោឲ្យប្អូនចាម្ដងទៀតកូនបូណាដេខោឲ្យប្អូនអរគុណកូនឥឡូវកូនកូនត្រៀមខ្លួនអានពាក្យដេនៅលើក្តារខៀនដល់ខ្លួនឯងចាប់ផ្ដើមចាពូកែមែនតែនកូនកូនរបស់អ្នកគ្រូចាអញ្ចឹងកូនកូនត្រៀមខ្លួនបង្កើតលបាសណាដោយប្រើពាក្យ D ហើយមានន័យស្ដាប់បានណាបង្កើតលបាសដោយខ្លួនឯងហើយយើងអាចប្រាប់ទៅមិត្តភ័ក្តិម្ដងម្នាក់ណាចាកូនត្រៀមខ្លួនរួចរាល់ហើយឬនៅកូនចាចាប់ផ្ដើមបង្កើតលបាសចាប់ផ្ដើមចាកូនបង្កើតលបាសដោយប្រើពាក្យ D ណាអ្នកគ្រូទុកពេលជូនចារួចរាល់ហើយឬនៅកូនអរគុណបានប៉ុន្មានលបាស់ដែរចាកូនខ្លះបាន1កូនខ្លះបាន2ណាចាអញ្ចឹងកូនកូនអាចបង្កើតលបាស់ដោយប្រើពាក្យ D ទៅប្រាប់តាម៉ាក់យើងនៅផ្ទះផងណាចាអញ្ចឹងគាត់នឹងប្រកាសជាសរសើរកូនថាកូនពូកែមែនតើណាអរគុណបន្តពី
ចាបង្កើនរបាសដោយប្រើពាក្យ de អ្នកគ្រូនឹងមានអ្វីបង្ហាញកូនកូនចាំមើលទាំងអស់គ្នាចាកូនចាំមើលមើលតើអ្នកគ្រូមានរូបអ្វីណោះ1 2 3 ten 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 ចាមកញ៉ាយើងបង្កើនរបាសដោយប្រើពាក្យអីកូនចាដោយប្រើពាក្យ de នេះគឺគាត់កំពុងតែ de អញ្ចឹងណោះឥឡូវអ្នកគ្រូបិទជូននៅលើក្តារខៀនចាកូនកូនដែលមានសិភៅជំនួយកូនកូនលើកសិភៅជំនួយរបស់កូនឡើងនៅទំព័រដដែលកូនចាគឺនៅទំព័រដដែលណានេះគឺរូបភាពនិងអត្ថបទចាគឺដូចចាអ្នកគ្រូបង្ហាញជូននៅលើក្តារខៀនដែរណាកូនកូនអាចមើលនៅក្នុងសិភៅកូនអញ្ចឹងកូនកូនដែរមិនមានសិភៅជំនួយទេកូនកូនមើលរូបភាពនៅលើក្តារខៀនហើយកូនឆ្លើយប្រាប់អ្នកគ្រូតើកូនបានឃើញអ្វីខ្លះណាអរគុណកូនដែលកូនឆ្លើយមើលតើកូនបានឃើញអ្វីខ្លះចាកូនឃើញឃើញមនុស្សណាមនុស្សស្រីប្រុសកូនចាគឺមនុស្សប្រុសគាត់កំពុងធ្វើអីកូនមើលមើលចាកូនឃើញអ្វីទៀតកូនមើលមើលកូនចាឃើញក្រែកូនណោះហើយអីនៅលើក្រែនេះកូនស្គាល់អត់ណែចាគឺអំបោះហើយណោះកូនស្គាល់ពណ៌ពណ៌នេះពណ៌អីកូនចាគឺពណ៌ចាពណ៌ផ្ទៃមេឃចាពណ៌នេះចាគឺពណ៌ផ្កាឈូកណោះគឺអំបោះយើងហើយគាត់កំពុងធ្វើអីកូនមើលមើលហើយយើងធ្វើភាសាសញ្ញាយើងមិញណាកូនចាប្រហែលជាគាត់ដេអញ្ចឹងកូនចាំមើលអ្នកគ្រូនឹងប្រាប់ចំណងជើងណាចាតើគាត់នេះឈ្មោះឈ្មោះអ្វីកូនចាំស្ដាប់ណាហើយគាត់ចាំមើលចាមើលហើយកូនស្ដាប់អ្នកគ្រូអានកូននឹងដឹងណាតើគាត់ឈ្មោះអ្វីចាអរគុណកូនឥឡូវកូនស្ដាប់ទាំងអស់គ្នាចាខេម្ដងទៀតណាខេចាអញ្ចឹងគាត់ឈ្មោះអីកូនចាគឺឈ្មោះខេអញ្ចឹងគាត់បានឃើញរូបភាពហើយក៏បានចាឃើញចំណងជើងអត្ថបទយើងគាត់អាចទស្សន៍ទាយចាតើសាច់រឿងយើងបន្តទៀតនេះនឹងនិយាយពីអ្វីណោះចាឥឡូវគាត់ចូលរួមទស្សន៍ទាយទាំងអស់គ្នាអ្នកគ្រូទុកពេលជូនកូនចាចាប់ផ្ដើមទស្សន៍ទាយចាប់ផ្ដើមចាកូនទស្សន៍ទាយហើយកូនចាំចម្លើយដែលកូនបានទស្សន៍ទាយផងណាចាដើម្បីយើងផ្ទៀងផ្ទាត់ក្រោយពេលយើងបានអានអត្ថបទចប់ណាចាកូនទូទាយរួចរាល់ហើយឬនៅកូនចាអញ្ចឹងដើម្បីកុំឲ្យកូនកូនតន្ទឹងរង់ចាំយូរអ្នកគ្រូនឹងបង្ហាញអត្ថបទជូនកូនចាឲ្យកូនកូនកុំភ្លេចចាំចម្លើយដែលកូនបានទូទាយមុនពេលដែលយើងអានអត្ថបទណាតើកូនបានទូទាយចាត្រឹមត្រូវដែរឬទេចាអត្ថបទរបស់អ្នកគ្រូថ្ងៃនេះគឺមានរូបភាពបន្ថែម3ទៀតចាឥឡូវកូនក្រឡេកមើលអត្ថបទរបស់យើងកូនឃើញរូបភាពអ្វីខ្លះកូនអាចប្រាប់អ្នកគ្រូបានទេកូនចារូបទី1រូបអ្វីចារូបទី1គឺរូបស្វាយស្វាយហ្នឹងយ៉ាងម៉េចកូនពណ៌លឿងស្វាយអីគេចាគឺស្វាយទុំណាចារូបទី2កូនរូបអីគេដែរចាគឺរូបដេណាចារូបទី3កូនរូបអីគេកូនចាគឺដេកចាអញ្ចឹងអ្នកគ្រូបញ្ជាក់ជូនម្ដងទៀតណារូបទី1នេះគឺស្វាយទុំរូបទី2ដេរូបទី3ដេកណាអញ្ចឹងការអានអត្ថបទរបស់អ្នកគ្រូគឺអ្នកគ្រូអានចាអក្សរភ្ជាប់ជាមួយនឹងរូបភាពណាអញ្ចឹងកូនកូនត្រៀមខ្លួនចាយកចង្អុលដៃស្ដាំរបស់កូនអោះតាមចាតួអក្សរហើយនឹងរូបភាពហើយស្ដាប់អ្នកគ្រូអានហើយកូនអាចលបអានចាបន្ថែមតិចតិចណាកូនណាចាចំណែកកូនកូនដែលមិនមានសិភៅកូនមើលមកដែរខៀនខេចាខេឆៃស្វាយទុំខេដេចាខេដេចាអ្នកគ្រូសង្ឃឹមនឹងជឿជាក់ថាអត្ថបទនេះកូនកូនប្រកាសជាចេះអានគ្រប់គ្រប់គ្នាណាកូនស្ដាប់ម្ដងទៀត
ខេខេឆៃស្វាយតុងខេដេខេដេអរគុណកូនកូនហើយលោកកូនកូនត្រៀមខ្លួនអានអត្ថបទជាមួយអ្នកគ្រូទាំងអស់គ្នាណាដល់យើងអានចាតួអក្សរជាប់ជាមួយនឹងរូបភាពចាចាប់ផ្ដើមអានចាប់ផ្ដើមខេខេឆៃស្វាយតុំខេដេខេដេអរគុណកូនកូនហើយលោកកូនកូនចូលរួមអានអត្ថបទដោយខ្លួនឯងណាចាអ្នកគ្រូរាប់ជូន1ពី3ចាប់ផ្ដើមចាបន្តទៀតកូនចាអរគុណឥឡូវកូនអានឲ្យលឿនជាងចាជាងមាញ់ទៀតណាដើម្បីឲ្យកាន់តែពូកែចាប់ផ្ដើមណាអានទាំងអស់គ្នាចាប់ផ្ដើមចាពូកែមែនតើលោកអ្នកគ្រូតែដៃអស្ចារ្យជូនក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 ូនចាប៉ិតជាពូកែណា1 2 3 1 2 3អស្ចារ្យទាំងអស់គ្នាចាអញ្ចឹងកូនកូនយើងក្រឡេកទៅពេលដែរអ្នកគ្រូមិនទាន់បានបង្ហាញអត្ថបទអ្នកគ្រូឲ្យកូនធ្វើអ្វីដែរចាគឺអ្នកគ្រូឲ្យកូនកូនទុះទាយកូននៅចាំចម្លើយដែរកូនបានទុះទាយឯកូនចាំអំបញ្ញមិញតើកូនទូទាយថាម៉េចចាកូនទូទាយថាខេហ្នឹងគាត់ដេកូនណាចាពេលដែលយើងអានអត្ថបទមានខេដេកូនចាមានអញ្ចឹងត្រឹមត្រូវណាពូកែមែនតើអ្នកគ្រូជូនមេដៃអស្ចារ្យណាអរគុណអញ្ចឹងកូនកូនត្រៀមឆ្លើយសំណួររបស់អ្នកគ្រូណាអ្នកគ្រូនឹងមានសំណួរសួរដល់កូនអ្នកគ្រូសង្ឃឹមនឹងជឿជាក់ថាកូនកូនប្រកាសជាចេះឆ្លើយសំណួរណាដោយកូនបានអានអត្ថបទយើងរួចរាល់ហើយឥឡូវកូនត្រៀមឆ្លើយសំណួរទាំងអស់គ្នាសំណួរទី1តើនរណាឆៃស្វាយទុំចាកូនស្ដាប់ម្ដងទៀតសំណួរទី1តើនរណាឆៃស្វាយទុំចាណណាឆៃស្វាយទុំកូនចាល្អណាស់គឺខេកូនណាចាខេឆៃស្វាយទុំចាសំណួរទី2កូនត្រៀមឆ្លើយទាំងអស់គ្នាតើខេធ្វើអ្វីមុនពេលដេកចាកូនស្ដាប់ដល់ទៀតតើខេធ្វើអ្វីមុនពេលដេកចាមុនពេលដេកគាត់ធ្វើអ្វីមិញកូនចាល្អណាស់កូនមុនពេលដេកគឺគាត់ដេកកូនណាចាអញ្ចឹងកូនកូនត្រៀមខ្លួនឆ្លើយសំណួរបន្តតើកូនគិតថាហេតុអ្វីបានជាខេដេកខោចាហេតុអីទៅបានខេដេកខោកូនកូនគិតតិចមើលចាដោយសារខោហ្នឹងវារហែកណាយើងដេកទៅដើម្បីឲ្យយើងបានស្លៀកចាស្លៀកឡើងវិញចាតើកូនកូនធ្លាប់ឃើញគេដេកអ្វីខ្លះនៅផ្ទះចាកូនកូនធ្លាប់ឃើញដេកអ្វីខ្លះកូនធ្លាប់ឃើញម៉ាក់ដេកអីដែរចាធ្លាប់ឃើញដេកអាវដេកសំពត់កូនណាដេកខោចាហេតុអ្វីបានជាគេដេកកូនហេតុអ្វីបានម៉ាក់យើងគាត់ដេកខោដេកសំពត់ចាដោយសារវារហែកអញ្ចឹងដេកឲ្យវាចិត្តដើម្បីយើងស្លៀកឡើងវិញណោះចាអរគុណកូនកូនអញ្ចឹងយើងបានអានអត្ថបទរឿងរបស់យើងចប់ហើយអ្នកគ្រូនឹងសួរកូនបន្តិចកូនចាំឆ្លើយណាអំបញ្ញមិញនេះយើងរៀនស្រាក់អ្វីដែរកូនចាគឺយើងរៀនស្រាក់អេកូនណោះឥឡូវកូនលើកក្តារឈ្នួនដើម្បីត្រៀមសរសេរតាមអានជាមួយអ្នកគ្រូណាត្រៀមក្តារឈ្នួនដូចសអ្វើតកែបលុបណាចាកូនត្រៀមឡើងអ្នកគ្រូទុកពេលជូនកូនចាកូនត្រៀមក្តារឈ្នួនដូចសអ្វើតចាដើម្បីចូលរួមសរសេរតាមអានជាមួយអ្នកគ្រូចាកូនលើកឡើងចាអរគុណកូនកូនតើកូនកូនបានត្រៀមចាសិភៅអត្រៀមហ្វឺតដូចសចាក្តារឈ្នួនរួចរាល់ហើយឬនៅកូនចារួចរាល់ហើយអញ្ចឹងកូនស្ដាប់អ្នកគ្រូសរសេរសិនណាការសរសេរតាមអានមុននឹងសរសេរយើងត្រូវគិត
ហើយនឹងថាឲ្យបានលឺណាចាម្ដងទៀតមុននឹងសរសេរយើងត្រូវកឹតហើយនឹងថាឲ្យបានលឺកូនស្ដាប់អ្នកគ្រូហើយមើលមកអ្នកគ្រូណាចាំមើលតើអ្នកគ្រូសរសេរដូចម្ដេចចាកេកេអូអ្នកគ្រូកឹតឃើញហើយកេគឺមានអក្សរកនិងស្រៈអេចាម្ដងទៀតកេគឺមានអក្សរកនិងស្រៈអេចាកូនមើលអ្នកគ្រូសរសេរនៅលើក្តារខៀនចាអញ្ចឹងកេគឺមានអក្សរកនិងស្រៈអេចាអរគុណកូនកូនឥឡូវកូនកូនត្រៀមក្តារឈ្នួនសរសេរចាមុននឹងសរសេរកូនត្រូវគិតហើយនឹងថាឲ្យបានលឺនៅណាចាកូនកូនសរសេរនៅលើក្តារឈ្នួនអ្នកគ្រូនឹងសរសេរនៅលើក្តារខៀនអញ្ចឹងយើងសរសេរឲ្យស្មើគ្នាកូនណាអញ្ចឹងកូនអត់លួចមើលក្តារខៀនទេណាចាចេចេចាអ្នកគ្រូគិតឃើញហើយកូនគិតឃើញនៅកូនចាចេគឺមានអក្សរចនិងស្រៈអេម្ដងទៀតចេគឺមានអក្សរចនិងស្រៈអេចាអ្នកគ្រូសរសេរនៅលើក្តារខៀនកូនកូនសរសេរនៅលើក្តារឈ្នួនចាយើងសរសេរឲ្យស្មើគ្នាណាចាអរគុណកូនកូនតើកូនសរសេរបានត្រឹមត្រូវដោយអ្នកគ្រូដែរឬទេកូនចាឥឡូវកូនផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូចាអញ្ចឹងចេគឺមានអក្សរចនិងស្រៈអេចាពូកែមែនតើកូនកូនរបស់អ្នកគ្រូឥឡូវកូនលុបក្តារឈ្នួនកូនកូនត្រៀមសរសេរដោយខ្លួនឯងណាតើមុននឹងសរសេរកូនត្រូវគិតហើយនឹងថាឲ្យបានលឺផងណាចាខេខេចាខេមានអក្សរអ្វីខ្លះណោះខេចាកូនលើកឡើងកូនចាឥឡូវកូនកូនចាំផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូណាខេគឺមានអក្សរខនិងស្រៈអេកូនស្ដាប់ម្ដងទៀតខេគឺមានអក្សរខនិងស្រៈអេចាកូនផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូនៅលើក្តារខៀនកូនចាំមើលអ្នកគ្រូសរសេរនៅលើក្តារខៀនចាកូនផ្ទៀងផ្ទាត់មើលកូនត្រឹមត្រូវអត់ចាអញ្ចឹងកូនកូនណាដែលមិនទាន់ត្រឹមត្រូវល្អទេកូនអាចកែឲ្យត្រឹមត្រូវតាមអ្នកគ្រូនៅលើក្តារខៀនណាចាអញ្ចឹងខេគឺមានអក្សរខនិងស្រៈអេចាម្ដងទៀតខេគឺមានអក្សរខនិងស្រៈអេអរគុណកូនឥឡូវអ្នកគ្រូទុកពេលជូនកូនផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូចាអ្នកគ្រូសង្ឃឹមនឹងជឿជាក់ថាកូនកូនប្រកាសជាសរសេរបានចាត្រឹមត្រូវទាំងអស់គ្នាណាឥឡូវកូនលុបចាញ់ចាកូនត្រៀមសរសេរបន្តឆេម្ដងទៀតឆេចាឆេចាឆេមានអក្សរអ្វីខ្លះណាកូនគិតតិចមើលអ្នកគ្រូទុកពេលជូនកូនណាចាកូនគិតមើលគិតឃើញនៅកូនឆេមានអក្សរអ្វីខ្លះកូនសរសេរបាននៅចាអរគុណកូនឥឡូវកូនលើកក្តារឈ្នួនចាកូនចាំផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូទាំងអស់គ្នាណាចាឆេគឺមានអក្សរឆនិងស្រៈអេចាម្ដងទៀតឆេ
គឺមានអក្សរឆនិងស្រៈអេចាកូនកូនក៏លេខមើលក្តារខៀនដើម្បីផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូទាំងអស់គ្នាណាចាកូនផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូតើកូនសរសេរបានត្រឹមត្រូវដែរឬទេចានេះត្រឹមត្រូវទេកូនចាអញ្ចឹងកូនមើលមើលឆេរបស់កូននៅលើក្តារឈ្នួនរបស់កូនចាដូចអ្នកគ្រូនៅលើក្តារខៀនអត់ចាបើដូចហើយកូនមិនបាច់ចាកែប្រែទេណាបើតើបើកូនណាមិនទាន់ត្រឹមត្រូវល្អទេកូនអាចកែតម្រូវឲ្យត្រូវចាទៅតាមអ្នកគ្រូនៅលើក្តារខៀនណាយ៉ាងឆេគឺមានអក្សរឆនិងស្រៈអេចាអ្នកគ្រូបញ្ជាក់ជូនម្ដងទៀតឆេគឺមានអក្សរឆនិងស្រៈអេអរគុណកូនកូនកូនបានផ្ទៀងផ្ទាត់រួចរាល់ហើយឬនៅកូនចាអរគុណឥឡូវកូនកូនដាក់ក្តារឈ្នួនលើតុកចាទុកក្តារឈ្នួនដោយសហ្វឺតចាអញ្ចឹងយើងក្រោកឡើងចាតែដៃញ៉ាំទឹកដោះគោទាំងអស់គ្នាណាដើម្បីឲ្យបើកម្លាំងហើយមានប្រាជ្ញាឆ្លៀសវៃចាតោះចាប់ផ្ដើម1 2 3ផឹប1 2 3អឹកអឹកអឹក1 2 3អាចាឆ្ងាញ់ឯងកូនទឹកដោះគោចាឆ្ងាញ់ហើយជួយឲ្យកូនឆ្លាតទៀតណាចាអញ្ចឹងនៅផ្ទះកូនញ៉ាំទឹកដោះគោផងកូនណាអរគុណអញ្ចឹងយើងបានសរសេរតាមអានចារួចរាល់ហើយចាបន្ទាប់ទៀតនេះកូនកូនដែលមានសិភៅជំនួយចាកូនលើកសិភៅជំនួយរបស់កូនឡើងកូនចាកូនលើកសិភៅជំនួយរបស់កូនឡើងចាកូនក៏លេខមើលតារាងរបស់យើងនៅខាងក្រោមកូនណាចាគឺការសរសេរនេះអញ្ចឹងគឺតារាងនៅក្នុងសិភៅជំនួយរបស់កូនគឺមានតួអក្សរចំនួន4តួហើយនឹងស្រៈចាគឺស្រៈអេរហូតដល់ស្រៈអេដែលយើងកំពុងតែរៀននេះណាអញ្ចឹងទៅផ្ទះវិញកូនកូនចាប្រើចង្អុលដៃកូនគឺយើងចង្អុលអាននៅក្នុងសិភៅចាជំនួយរបស់យើងណានៅក្នុងតារាងខាងក្រោមនេះនៅក្រោមអត្ថបទណាចំណែកកូនកូនដែលមិនមានសិភៅជំនួយទេកូនត្រៀមមើលក្តារខៀនណាអ្នកគ្រូនឹងបង្ហាញតារាងជូនកូននៅលើក្តារខៀនដែលដូចនឹងតារាងដែលមាននៅក្នុងសិភៅជំនួយរបស់កូនដែរណាចាកូនត្រៀមខ្លួនមើលទាំងអស់គ្នាចាកូនមើលទាំងអស់គ្នាណាចាកូនបាយមកក្តារខៀនចាអញ្ចឹងកូនត្រឡេកមើលក្តារខៀនកូនចាអញ្ចឹងតារាងរបស់អ្នកគ្រូនៅលើក្តារខៀនក៏ដូចតារាងកូនកូនចាដែលមាននៅក្នុងសិភៅជំនួយដែរណាចាអញ្ចឹងគឺអ្នកគ្រូមានអក្សរតែ4តួដោយរាល់ថ្ងៃដែរចាគឺអក្សរកខចនិងឆអញ្ចឹងគឺស្រៈនៅអ្នកគ្រូដកខ្លះគឺអ្នកគ្រូចាប់ពីស្រៈអេណាគឺដកស្រៈអាមួយតួអញ្ចឹងស្រៈអេរហូតដល់ស្រៈអេណាចាអញ្ចឹងការអានគឺយើងចង្អុលប្រើចង្អុលដៃយើងចង្អុលឲ្យចំតួអក្សរហើយចង្អុលភ្ជាប់ទៅនឹងស្រៈកូនណាអញ្ចឹងកូនអានឧទាហរណ៍អ្នកគ្រូអានឲ្យស្ដាប់កអេកកអីកអញ្ចឹងកូនអានអក្សរកហ្នឹងជាមួយស្រៈហ្នឹងឲ្យអស់សិនកូនណាអញ្ចឹងបានយើងអស់ហើយចាប់ផ្ដើមអានតួអក្សរទី2ទី3និងទី4ចាឲ្យមួយទៀតកូនកូនលើកសិភៅមេរៀនរបស់កូនដើម្បីសរសេរណាសរសេរតួអក្សរទាំង4នេះផ្សំជាមួយនឹងស្រៈអេចាដាក់ចូលក្នុងសិភៅមេរៀនរបស់កូនណាអត់សរសេរចូលក្នុងសិភៅជំនួយទេកូនណាអញ្ចឹងកូនលើកសិភៅសរសេររបស់កូនឡើងចាកូនសរសេរជួរដេកកូនមើលមកអ្នកគ្រូសរសេរបង្ហាញកូនចាអញ្ចឹងកយើងផ្សំជាមួយនឹងស្រៈអេយើងបានពាក្យថាកេណាអញ្ចឹងកូនមើលមកអ្នកគ្រូអ្នកគ្រូបង្ហាញជូនកូនកូនទៅផ្ទះវិញកូនសរសេរ3តួអក្សរផ្សំជាមួយនឹងស្រៈអេបន្ថែមទៀតណាចាអញ្ចឹងកូនសរសេរជួរដេកកូនណាកូនមើលអ្នកគ្រូនេះ
យើងយកអក្សរកសំជាមួយនឹងស្រៈដែលយើងកំពុងតែរៀនគឺស្រៈអេណានេះអ្នកគ្រូទុកប្រឡោះកូនឃើញទេតើយើងអត់សរសេរនៅក្នុងប្រឡោះដែរនៅក្នុងសិភៅរបស់យើងទេយើងសរសេរក្នុងសិភៅមេរៀនណាអត់សរសេរនៅក្នុងសិភៅជំនួយកូនណាចាឲ្យសរសេរជួដេកចាអញ្ចឹងកូនកូនយកសិភៅមកកូនសរសេរតាមអ្នកគ្រូចាកូនកូនដែលអត់មានសិភៅជំនួយកូនសរសេរឲ្យហើយកូនចាសរសេរអសកខចនឹងឆផ្សំជាមួយនឹងស្រៈអេជួដេកចាចាចាអញ្ចឹងកូនសរសេរចាតែ4នេះកូនណាអញ្ចឹងអាផ្សេងទៀតគឺយើងអាននៅក្នុងសិភៅជំនួយរបស់យើងអញ្ចឹងការងារកូនគឺតិចដែរទេគឺសរសេរចូលក្នុងសិភៅមេរៀនរបស់យើងតែ4ព្យាង្គទេដែលមានតួអក្សរកខចនិងឆផ្សំជាមួយនឹងស្រៈអេដែលអ្នកគ្រូបានសរសេរបង្ហាញជូនកូនណាចារួចរាល់ហើយឬនៅកូនចាអរគុណបាទកូនរួចរាល់ហើយកូនទុកសិភៅមេរៀនរបស់កូនកូនលើកសិភៅចាកិច្ចការផ្ទះឡើងដើម្បីត្រៀមខ្លួនចម្លងកិច្ចការផ្ទះយកទៅធ្វើណាចាកូនលើកសិភៅកិច្ចការផ្ទះឡើងកូនអ្នកគ្រូទុកពេលជូនកូនចាកូនត្រៀមសិភៅកិច្ចការផ្ទះដើម្បីចម្លងកិច្ចការផ្ទះដែលអ្នកគ្រូបានដាក់ឲ្យកូនធ្វើណាចាកូនលើកសិភៅកិច្ចការផ្ទះតាថ្ងៃនេះអ្នកគ្រូមានកិច្ចការផ្ទះអ្វីចាឲ្យកូនធ្វើចាកូនលើកឡើងកូនចំឡងតាមអ្នកគ្រូចាកិច្ចការផ្ទះរបស់អ្នកគ្រូថ្ងៃនេះគឺឲ្យកូនកូនសរសេរស្រៈអេឲ្យបានចំនួន5ដងចាដោយសរសេរម្ដងអានម្ដងណាចាកូនកូនស្ដាប់ម្ដងទៀតកិច្ចការផ្ទះរបស់អ្នកគ្រូគឺឲ្យកូនសរសេរស្រៈអេឲ្យបានចំនួន5ដងសរសេរម្ដងអានម្ដងចាឥឡូវកូនកូនសរសេរតែមួយសិនទៅកូនពេលនៅផ្ទះកូនសរសេរបន្ថែម5ដងទៀតណាចាឥឡូវកូនសរសេរតាមអ្នកគ្រូស្រៈអេតែមួយហើយទុកសិភៅវិញណាចាអរគុណកូនកូនយ៉ាងមេរៀនរបស់អ្នកគ្រូក៏បានដល់ទីបញ្ចប់ដែរណាចាអ្នកគ្រូសង្ឃឹមនឹងជឿជាក់ថាកូនកូនប្រកបជាចេះសរសេរស្រៈអេចាបានត្រឹមត្រូវទាំងអស់គ្នាហើយកិច្ចការផ្ទះក៏កូនបានធ្វើណាអ្នកគ្រូនឹងជឿជាក់ទៅលើកូនចាអញ្ចឹងក្រោយពីកូនរៀនជាមួយអ្នកគ្រូចប់ចាកូនកូនចេះទុកដាក់សម្ភារៈហើយនឹងចាលាងសម្អាតដៃកូនឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូជែលនិងអាកុលដើម្បីឲ្យកូនកូនជៀសផុតពីជំងឺផ្សេងៗជាពិសេសជំងឺប្រភេទថ្មីគឺជំងឺ COVID-19 ចាកូនអាចមើលការបង្រៀនរបស់អ្នកគ្រូម្ដងទៀតនៅក្នុងផេកផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាគ្រូខេមបូឌាចានឹងនៅលើកញ្ចក់ទូរទស្សន៍តតក2ទូរទស្សន៍ DTV ចានឹងទូរទស្សន៍រាជធានីចាខ្សែកាបរាជធានី25រាជធានីខេត្តចាហើយយើងនឹងជួបគ្នានៅពេលវេលានៅម៉ោងដដែលចាសូមអរគុណសូមជម្រាបលា